ម្ចាស់យល់ព្រមខ្ញុំកណានឹងទទួលសម្ដែងបានសូមនិមន្តជ្រាបសាធុជ្រាបហើយព្រមហើយឥឡូវបើអនុថែព្រមហើយកុំឲ្យខាតពេលវេលាសំនួរនឹងត្រៀមបញ្ចេញទៅជាបន្តបន្តទៅតាមកម្មវិធីបុណ្យហើយទឹកដីនេះជាទឹកដីដំបូងផងដែរញាតិញោមជាពុទ្ធបរិស័ទគេថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសនេះសំដែងក្រែពីនេះចង់ឲ្យត្រូវទាំងអស់ប៉ុន្តែខ្លាចត្រូវខាងប្រុសខុសខាងស្រីត្រូវខាងយាយខុសខាងតាបើផ្គប់ខាងលោកអាចារ្យក្រែងលោកខុសខាងដូនជីបើផ្គប់ខាងយុវនារីក្រែងលោកខុសខាងយុវជនបើផ្គប់ខាងអ្នកនិពន្ធក្រែងលោកខុសខាងអ្នកកសែតណាក៏ឆ្ងល់ទៀតមុននឹងគេធ្វើអ្វីក៏ដោយគេតែងតែសូត្រអ្នកមូតាសៈភៈវៈតោរហៈតោសម្មាសម្ពុទ្ធសៈជនិតឆ្ងល់ថាហេតុអីបានគេធ្វើអីគេតែងតែសូត្រអ្នកមូមុនអញ្ចឹងអនុថែសូមវិសាជនីហេតុអីបានសូត្រអ្នកមូមុនគេហើយវាធម្មតាយើងគិតមើលទៅថាបាវចនារបស់ប្រទេសជាតិគេមុននឹងសរសេរលិខិតផ្លូវការគេដាក់ថាព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រហាហើយពីជំនាន់មុននោះជំនាន់សាធារណរដ្ឋកម្ពុជាឯករាជ្យសេរីភាពសន្តិភាពសុភមង្គលហើយដល់មកយើងនេះជាតិសាសនាព្រះមហាក្សត្រនេះគេហៅថាពាក្យបាវចនាពាក្យនាំឯសាសនាយើងអ្នកណាជាអ្នកមេនាំអ្នកណាជាមេសាសនាគឺប្រពុតជាមេសាសនាអញ្ចឹងគេធ្វើអីក៏គេគោរពគុណគ្រូដែរប្រគុណម្ចាស់ដើរលបមើលអ្នកលេងភ្លេងមុននឹងលេងក៏គរៀបពិស្នូកាសែនថ្វាយគ្រូគេដែរដោយគេយល់ថាពិស្នូកាហ្នឹងមេភ្លេងហើយអ្នកធ្វើសំណងអ្នកធ្វើអីតាំងពីជីកគុកធ្វើរោងធ្វើផ្ទះសបែងអីក៏គេសុំទឹកសុំដីជ័យភូមិដែរអញ្ចឹងគេមុននឹងធ្វើអីគេគោរពមុនដូចជាយើងមុននឹងនិយាយមិញអញ្ចឹងប្រគុណម្ចាស់មិនសុំគោរពដែរអានេះកិច្ចអ្នកមោខាងដើមនេះគឺជាកិច្ចគោរពដល់ប្រពុតជាម្ចាស់ជាមេសាសនាជាមុនអញ្ចឹងកម្មវិធីអីក៏ដោយគេត្រូវតែគោរពប្រពុតនឹងជាមុនអញ្ចឹងដែរដើម្បីឲ្យវាកើតកើនជាបុណ្យកុសលផងសមនឹងឋានៈដែលយើងគួរគោរពបានជាគេសូត្រអ្នកមោនឹងមុននោះណាអង្គម្ចាស់សូមជ្រាបសាធុតៈខោហោសេឆ្លាតមែនឆ្លើយមកត្រូវហើយញោមអវ័យអវ័យទាំងអស់អាស្រ័យទៅលើការគោរពអញ្ចឹងសោតអ្នកមូនឹងគឺស្ថិតនៅការគោរពប៉ិនតែខ្ញុំកណាឆ្ងល់ទៀតឆ្ងល់ថាអ្នកមូនឹងតើមានកំណើតពីណាមកអនុថែអូនសូមនិមន្តឆ្លើយហន្តេធេរៈអ្នកមូនឹងមានកំណើតពីត្រឹមណាមកអ្នកមូនឹងមានកំណើតត្រឹមពីគេសោតមកណាអង្គម្ចាស់សូមជ្រាបសាធុមិនតន់ជ្រាបទេដឹងតែគេហើយសោតប៉ុន្តែចង់ដឹងថាគេនោះអ្នកណារកគេនោះឲ្យឃើញមើលអនុថែសូមវិសាជនីគេនោះចម្រោះគ្នាបានន័យថាឯចេះអ្នកមូមួយម៉ាត់នឹងយើងប្រែថារីកេរិយានមស្ការថ្វាយបង្គំចំពោះប្រពុតញោមណាព្រះដ៏មានពភាអង្គនោះដែលព្រះអង្គត្រាស់ដឹងនៅញាយធរទាំងពួងអត់មានគ្រូអាចារ្យណាបរៀនព្រៀនបដៅព្រះអង្គទេពាក្យទាំងអស់ហ្នឹងកើតឡើងមកពីបុគ្គល5នាក់អ្នកពូលគោរពប្រពុត
អ្នកមោសាតាគរិយៈឃើញថាប្រពុតត្រាស់ដឹងជ្រះថ្លាជាងគេអញ្ចឹងថ្វាយអង្គមប្រពុតតអ្នកមោអ្នកមោតែប៉ុណ្ណឹងព្រះថារីកិរិយានមស្ការអូយដាល់តរិហូអសរិនដែលតាមផ្ចាញ់ផងសម្បើមណាញោមណាគេថាគេធំណាស់គេមិនចង់ទៅមើលព្រះគេខ្លាចអោនទៅកិច្ចកគេនោះពីព្រោះឯងវាធំវាខ្ពស់ពេកមិនចង់ទៅមើលព្រះខ្លាចព្រះនឹងតូចទាបពិបាកទៅហើយម្យ៉ាងចូលម្ចោះខ្លោងទ្វារវត្តជេតពុនដល់ហើយគេចង់ដឹងទៅញោមមកទៅលបមើលព្រះព្រះអង្គសំដែងរិទ្ធញោមមកងើយមើលព្រះចង់បាក់កវិញព្រះអង្គផ្ទុំនៅលើក្រែរិហួរអាត្រិនងើយមើលសឹងមិនឃើញគឺឃើញព្រះអង្គអស់ចាម្លេះចាំមើលព្រះអង្គសាកទេមិនដឹងចាំលបមើលព្រះអង្គទៅបិណ្ឌបាតមើលប៉ុណ្ណាឃើញព្រះអង្គទៅបិណ្ឌបាតកណ្ដធំកាប់ដើមអាស័យ100 1000តគ្នាមើលកពុះអាស័យនឹងអត់នៅតតមិនដល់ញោមឃើញដែរដល់អញ្ចឹងបានជាមានរឿងតំណាលថារិហួរអាត្រិននឹងតោងជាពរព្រះអង្គទៅដល់ឋានព្រំទៅមើលព្រំមួយធំជាងព្រះអង្គទៅទៀតនោះអត់មិនទៅរិហួរអាត្រិនជ្រះថ្លានឹងព្រះអង្គពេកក៏នមស្ការថ្វាយអង្គមព្រះអង្គថាតាសាតាសាងប្រែថាអង្គនោះបានន័យថាអង្គនឹងត្រាស់ដឹងអ្នកត្រាស់ដឹងគេគោរពភកវៈតោនោះស្ដេចចាតុមហារាជទាំង4ដែលលោកអាចារ្យតែងទៅហៅប្របាទថតរដ្ឋប្របាទវិរូបកៈកវេរៈនិងប្របាទវិរុលហកៈហើយអរិហតោនោះសកទេវរាជគឺប្រអិនអ្នកពូលអញ្ចឹងឯសម្មាសម្ពុទ្ធស័កនោះគឺប្រព្រំនមស្ការប្រពុតនមស្ការថាសម្មាសម្ពុទ្ធស័កអ្នកសាវកទាំងអស់គេកលេចមើលសម្លឹងមើលឃើញថាពាកទាំង4ទាំងពាកទាំងអស់ហ្នឹងសតតពាកនមស្ការប្រពុតបើអញ្ចឹងយើងដកយកមកទាំងអស់មកយកមកតគ្នាទៅសូត្រឲ្យទាំងអស់រមងទៅនមស្ការបែបណាក៏យើងបានដែរអញ្ចឹងបានជាវាកើតជាអ្នកមោហ្នឹងអ្នកមោតសភិកវៈតោរហតោសម្មាសម្ពុទ្ធស័កហ្នឹងចេញមកឃ្លាអញ្ចឹងមកហ្នឹងសតតពាកនមស្ការព្រះអង្គទាំងអស់បាទប្រគុណម្ចាស់មិនជឿទេចោះទៅវិញចាំទៅសួរលោកអាចារ្យដឹងសូមនិមន្តជ្រាបសាធុអនុថេរៈអ្នកបកែឆ្លោយហើយនឹងចាំសត្វតកពូលអ្នកប្រាជ្ញញោមឲ្យ5រូបមិញហ្នឹងអញ្ចឹងញាតញោមពុទ្ធបរិស័ទសូត្រអ្នកមោតាសៈរាល់ថ្ងៃហ្នឹងដឹងហើយមិញគឺដឹងហើយញោមណាអាត្មាមិនបាច់បញ្ជាក់អីទៀតទេគឺសាតាគរិយៈខាងដើមហើយខាងចុងនោះគឺមហាព្រំអញ្ចឹងដឹងហើយប៉ិនតែឆ្ងល់ទៀតចូលមកដល់ទឹកដីវត្តបាក់ម្រែកឬលោកតាអាចារ្យសូត្រអ្នកមោសូត្រដល់3ដងអិតិបិសោអីសូត្រតែម្ដងម្ដងឆ្ងល់ឆ្ងល់ថាធរអ្នកមោនឹងហេតុអីក៏គេសូត្រ3ដងអនុថែខ្ញុំកណាឆ្ងល់ឆ្ងល់មែនតែនឆ្ងល់ដោយមិនដឹងអីសោះហងសូមអនុថែបងប្អូនបជាឲ្យញាតញោមពុទ្ធបរិស័ទបានតាំងផងមើលសូមនិមន្តអីចេះតែមានទៀតហើយញោមណាចូលមកដល់វត្តបាក់ម្រែកឬលោកអាចារ្យសូត្រអ្នកមោ3ដងឲ្យឆ្ងល់បើឆ្ងល់អញ្ចឹងទៅសួរលោកអាចារ្យណាអ្នកសូត្រនោះសួរទៅដឹងហ่ะធေါ်ដតៃសូត្រតែម្ដងឯងហើយចុះមិនក៏អ្នកមូសូត្រ3ដងដើមដបងសូត្រ3ធေါ်អ្នកមូធေါ်ដើមដល់ធေါ်យ៉ាងកញ្ចងក្រោយធေါ်ចុងក្រោយសូត្រតែម្ដងហេតុអីបានជាសូត្រ3និយាយតាខ្លះក៏ថាអា3ហ្នឹងមានតែប្រពុតមួយប្រធមមួយប្រសងមួយអត់ទេអ្នកមូហ្នឹងមិនទាន់ប្រសងទេមិនទាន់ប្រធមទេនមស្ការដល់ប្រពុតតែម្ដងតាបាននមស្ការព្រះអង្គនឹងដល់តែ3ដងមិនមែនអ្នកមូនឹងឯងមមេនឹងធមមេនឹងប្រសងអត់ទេនមស្ការប្រពុតនឹង3ដងពីព្រោះគេគោរពថាវិធីធ្វើឲ្យកើតជាប្រពុតនឹងវាមាន3របៀបដែរចេះបានជាគេសូត្រ3ដងគោរពទៅតាមនឹងណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយច
ចេញ3របៀបមកទៀតណាញោមវិធីត្រាស់ជាពុទ្ធមាន3របៀបឥឡូវឆ្ងល់វិធីត្រាស់ជាពុទ្ធ3របៀបហ្នឹងតើរបៀបអីខ្លះនោះថែសូមវិសាជនាបញ្ញាធឹក1វិរិយាធឹក1សទ្ធាធឹក1ណាអង្គម្ចាស់សូមជ្រាបសាធុបញ្ញាធឹកវិរិយាធឹកសទ្ធាធឹកស្ដាប់តើដឹងអីឬតែធឹកមិនដឹងធឹកអីសូមនិមន្តបោះប្រែធឹកអញោមឲ្យអត់ជួយប្រែឥឡូវខ្ញុំកណាប្រែទៀតទេញោមណាលោកថាលឺតែធឹកចង់ឯងហើយចុះអាដើមមិនលឺផងលឺតែចង់អញ្ចឹងអញ្ចឹងឆ្លោយប្រគេនទៅវើស្ដាប់ខាងដើមបានខាងចុងទៀតពិបាកសួរទីទី1ហ្នឹងគេហៅថាបញ្ញាធឹកបានន័យថាការដែលត្រាស់ដឹងឡើងធ្វើដោយបញ្ញាប្រកបដោយបញ្ញាអើចំណែកខាងមួយទៀតនោះគេហៅថាវិរិយាធឹកវិរិយានឹងវិរិយៈគឺសេចក្តីព្យាយាមការត្រាស់ជាប្រពុតបានដោយការព្យាយាមអើចំណែកខាងទី3ឯនោះគេហៅថាសទ្ធាធឹកត្រាស់ជាប្រពុតបានដោយសាសទ្ធាអ្នកខ្ញុំកណាប្រែប៉ុណ្ណឹងមិនដឹងឆ្អិនឬឆៅទេបល័យមិនទាន់ឆ្អិនមិនសូវហ៊ានប្រែប្រមាណទេខ្លាចឆៅប្រគុណម្ចាស់គ្រូបល័យប្រចាំវត្តកោងកាងស្រាប់ហើយបើឃើញនៅឆៅប្រែទៀតផងសូមនិមន្តជ្រាបសាធុប្រែមកឆ្អិនហើយឆៅអត់មានឆៅកន្លែងណាទេញោមត្រូវឲ្យប្រែហ្នឹងបន្តឆ្ងល់ទៀតឆ្ងល់ពីរឿងបញ្ញាធឹកវិរិយាធឹកសទ្ធាធឹកតើការសន្សំបារមីមួយមួយតើរយៈពេលប្រមាណឆ្នាំដែរនោះថែសូមវិសាជនីហើយចុះពីណាដឹងវាកើតមិនទាន់ដោយតែគ្នាហ្នឹងអូចប៉ាកែឆ្ងល់ម្លេះរៀនគ្រូណាក៏រៀនតែចងល់អញ្ចឹងញោមអត់មានរៀនចម្លើយណោះអីចាញាតញោមជាពុទ្ធបរិស័ទរយៈពេលបើយើងនិយាយដោយពឹសស្ដាដូចជាបញ្ញាធឹកមួយនឹងគ្រាន់តែនឹកក្នុងបតីប្រាថ្នាថាឲ្យបានត្រាស់ជាប្រពុតនឹងអស់9អសង្ខ័យកាប់អស់មកអសង្ខ័យ